សូមគោរពជំរាបសួរបងប្អូនប្រិយមិត្តដែលនិយមតាមដានស្ដាប់ព័ត៌មានតាមបណ្ដាសង្គមយូធូបទាំងអស់គ្នា លោកតាស្ដាងជាដែលជាអតីតវិជ្ជបណ្ឌិតម្នាក់នេះសូមប្រិយមិត្តតាមដានទាំងអស់គ្នាជាមួយនឹងអត្ថបទព័ត៌មាននេះខ្ញុំតែមុននឹងឈានចូលដល់ព័ត៌មានមួយនេះកាន់តែលម្អិតសូមប្រិយមិត្តកុំភ្លេចក្នុងការជួយចុចសាប់ស្ក្រាបនិងឡាយឲ្យឆាណែលយើងខ្ញុំម្នាក់មូលផងអនុណាមិនដឹងយ៉ាងម៉េចនោះទេប្តីទៅតែទទួលមរណភាពដោយសារកូវីដ នៅកាលពីព្រឹកថ្ងៃទី21ខែមីនាឆ្នាំ2021លោកសាស្ត្រាចារ្យវិជ្ជបណ្ឌិតស្ដាងជាគាត់ជាគ្រូពេទ្យព្យាបាលនៅមន្ទីរពេទ្យកុមារជាតិនិងជាអនុប្រធានការិយាល័យបច្ចេកទេសរកឃើញឆ្លងកូវីដ-19កាលពីយប់ថ្ងៃទី21ខែមីនាឆ្នាំ2006ស្ថិតនៅក្នុងសង្កាត់កាកាមខណ្ឌពោធិ៍សែនជ័យគាត់បានស្លាប់ដោយសារកូវីដ-19វ័យ73ឆ្នាំមុខងារចុងក្រោយជាទីប្រឹក្សា វិទ្យាស្ថានវិទ្យាសាស្ត្រសុខាភិបាលខេមរៈភូមិន្ទនិងជាប្រធានចាអាសនៈរោគកុមារនិងសកលវិទ្យាល័យអន្តរជាតិចាងណាមិញបើយោងទៅតាមការបង្ហោះរបស់ភេកសិស្សចាសិល្បករកម្ពុជាបានឲ្យដឹងថាអាណត្តិគាត់ណាលោកគ្រូស្ដាងជាទើបទទួលមរណភាពដោយសារកូវីដ-19ពេលនេះភរិយារបស់លោកគ្រូ ដែលមានអាយុ63ឆ្នាំក៏ផ្ទុកនៅកូវីដ-19ដែរនៅក្នុងថ្ងៃនេះគាត់សត់សឹងតែជាមនុស្សវ័យចំណាស់ផងជូនពរឲ្យលោកយាយឆាប់ជាសះស្បើយពីកូវីដ-19ចាគឺសូមបញ្ជាក់ផងដែរថាភរិយារបស់លោកគ្រូស្ដាងជាគាត់មានវ័យ63ឆ្នាំផងពេលនេះគាត់បានផ្ទុកនៅមេរោគកូវីដ-19តើសុខភាពរបស់លោកយាយទៅជាយ៉ាងណា លោកយាយត្រូវតែថែរក្សាសុខភាពឲ្យបានល្អជាពិសេសនោះគឺអ្នកដែលពាក់ព័ន្ធកំពុងតែធ្វើចក្រតាឡីសាដើម្បីពិនិត្យសំណាក់រោគមេរោគទាំងអស់គ្នាចា៎ដូច្នេះតបព័ត៌មានតេតតងទៅនឹងរឿងនេះគឺមានតែប៉ុណ្ណឹងដើម្បីងាយស្រួលក្នុងការទទួលបានព័ត៌មានថ្មីៗបន្ថែមពី Channel ខ្ញុំទៀតសូមប្រិយមិត្តជួយចុច Subscribe និង Like Channel ខ្ញុំសូមអរគុណនិងសូមគោរពលា